ដោយសារតែការពោលពាក្យបញ្ចោចបញ្ចោចនេះជាហេតុផលបណ្ដាលឲ្យស្ត្រីមួយចំនួនមិនហ៊ានលើកឡើងពីសិទ្ធិស្រ្តី ការពោលពាក្យបញ្ចោចបញ្ចោចនេះជាហេតុផលបណ្ដាលឲ្យស្ត្រីមួយចំនួនមិនហ៊ានលើកឡើងនៅបញ្ហាសុខភាពរបស់ខ្លួនប៉ុន្តែគ្រូពេទ្យជំនាញផ្នែកសុខភាពនៃការលំបាកមានកូនពន្យល់ថាការលំបាកមានកូនគឺអាចបណ្ដាលមកពីសុខភាពបរិសុទ្ធនិងស្ត្រីជាដៃគូនិងមានកត្តារួមផ្សំមួយចំនួនទៀតចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេរីមនីដោយតទៅ តាមទ្រឹស្ដីវេជ្ជសាស្ត្រស្ត្រីនិងបុរសដែលបានរៀបការរយៈពេលមួយឆ្នាំហើយចង់បានកូនប៉ុន្តែមិនអាចមានកូនគេឲ្យឈ្មោះថាការលំបាកមានកូនប្រធានមន្ទីរសម្រាប់ព្យាបាលកម្ពុជាអ្នកស្រីវិចិត្រសិនសុទ្ធទៀងឯកទេសលំបាកមានកូនពន្យល់ថាការលំបាកមានកូនមិនមែនជាកំហុសរបស់គូស្វាមីភរិយាដែលចង់បានកូននោះទេការលំបាកមានកូននេះទៀតសោតមិនមែនការចំពោះតែស្ត្រីនៅក្នុងប្រទេសកម្ពុជាឡើយ ប៉ុន្តែជំងឺនេះបានកើតឡើងលើបុរសនិងស្ត្រីទូទាំងពិភពលោកចង់បញ្ជាក់ថាស្ត្រីកុំបារម្ភអីទៀតពាក់ព័ន្ធជាមួយនឹងបញ្ហាលំបាកមានកូនពីព្រោះឥឡូវនេះគេមានវិទ្យាសាស្ត្រក្នុងការជួយបង្កកំណើតនៅក្នុងការរបាយការណ៍អង្គការសុខភាពពិភពលោកស្តីពីការលំបាកមានកូនបញ្ជាក់ថា ការលំបាកមានកូនបានបង្កផលប៉ះពាល់ដល់សុខភាពទូទៅនិងសុខភាពផ្លូវចិត្តចំពោះស្វាមីភរិយាប្រមាណពី 10% ទៅ 15% ដែលស្ថិតនៅវ័យបន្តពូជឯកសារដដែលបញ្ជាក់ទៀតថា 1/3 នៃការលំបាកមានកូនគឺបណ្ដាលមកពីបុរសនិង1/3នៃការលំបាកមានកូនគឺមិនមានហេតុផលច្បាស់លាស់ឬអាចមកពីកត្តារួមផ្សំរបស់បុរសនិងស្ត្រី តាមមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យស្ត្រីជួបការលំបាកមានកូនអ្នកស្រីវិចិត្រសិង្ហសុខទៀងពន្យល់ថាប្រព័ន្ធបន្តពូជរបស់ស្ត្រីគឺមានភាពស្មុគស្មាញហើយជំងឺអាចកើតឡើងនៅផ្នែកជាច្រើននៃប្រព័ន្ធបន្តពូជរបស់ស្ត្រីនិងបញ្ហាដទៃទៀតជាអាចការកើនឡើងនៃអាយុរបស់ស្ត្រីអាចបណ្ដាលឲ្យការផលិតមេជីវិតញីមានតិចតួចតែជាហេតុបណ្ដាលឲ្យប្រឈមមុខនឹងការលំបាកមានកូន ទន្ទឹមនឹងនេះដែរភាពមិនទៀងទាត់នៃការធ្លាក់មេជីវិតញីក៏ជាហេតុផលបណ្ដាលឲ្យស្ត្រីជួបការលំបាកមានកូនដែរអ្នកស្រីវិចិត្របន្ថែមថាការលំបាកមានកូនក៏អាចកើតមានលើស្ត្រីវ័យក្មេងដែលមានគិតនៅកន្សោមពងញី ការធ្លាក់ពងមានជីវិតនេះគេហៅថាដំណើរអូវលហ្នឹងមានប្រហែលជា30%ហើយមួយទៀតមានបញ្ហាដុំនៅក្នុងស្បូនឬក៏មានពូលីបទៅក្នុងស្បូនតែធ្វើឲ្យកូនគាត់ពិបាកមកទុំជាប់នៅក្នុងសត្វប្រដៅរបស់គាត់ដើម្បីលូតលាស់ហើយមួយទៀតគាត់អាចរលាកដៃស្បូនដែលធ្វើឲ្យបំពង់ដៃស្បូនគាត់ស្ទះដែលជាកន្លែងមួយដែលបង្កកំណើតរវាងមានជីវិតញីនិងមានជីវិតឈ្មោលនៅមួយភាគ៣នៃដៃស្បូនមួយទៀតគឺមានគីសនិងកន្សោមពងញីដែលធ្វើឲ្យ
ការចងើរលិសរីរៀងក្នុងអាងតាទៀកអាចធ្វើឲ្យស្ទះស្ដាយស្បូនឬខូចការដោះភ្នាសើមនៅក្រៅស្បូនដោះដុំសាច់និងសម្រាក់ជាហេតុបណ្ដាលឲ្យមានផលប៉ះពាល់ដល់ដៃស្បូនដែលជាផ្លូវផ្លាស់ទីរបស់មេជីវិតញីក៏អាចបណ្ដាលឲ្យប្រឈមមុខខ្ពស់នឹងការលំបាកមានកូនបន្ថែមពីលើនេះស្ត្រីដែលមានអាយុចាប់ពី35ឆ្នាំឡើងទៅគឺងាយប្រឈមមុខនឹងការលំបាកមានកូនណាស់ ឡើងកលោខ្លាំងពេកស្គមខ្លាំងពេកក៏អាចស្ត្រេសក៏មានការជួបរ៉ៃក៏ញ៉ាំសារ៉ាច្រើនក៏កត្តារួមផ្សំទាំងអស់នោះអាចធ្វើឲ្យសុខភាពគាត់មិនល្អអាចធ្វើឲ្យលំបាកមានកូនដូចគ្នានិយាយថាអត្រានៃការមានកូនបើភាពជាជាមួយនឹងស្ត្រីដែលគេកលោហើយនឹងកពស់គេសាក់មួយម៉ាត់គ្នារដូវគេទៀងទាត់មិនស្អីមិនជួបរ៉ៃមិនអីគេអត្រាពស់ជាជំនាញការលំបាកមានកូនរបស់ស្ត្រីនេះដែរអនុប្រធានផ្នែករោគស្ត្រីនិងសម្ភពនៃមន្ទីរ
ប៉ុន្តែការលំបាកមានកូនក៏អាចបណ្ដាលមកពីស្ត្រីទាំងស្រុងនោះទេប៉ុន្តែការលំបាកមានកូនក៏អាចបណ្ដាលមកពីបរោះតាមានមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យបរោះជួបការលំបាកមានកូនជាក់ទងទៅនឹងការលំបាកមានកូនដែលបណ្ដាលមកពីបរោះគ្រូពេទ្យឯកទេសវាកាត់ប្រព័ន្ធទឹកនោមបញ្ចប់ការសិក្សាមកពីប្រទេសបារាំងនិងបម្រើការងារនៅមន្ទីរពេទ្យកាលម៉ែតវាចាំដិតអបពិសេសបញ្ជាក់ថាតាមក្បួនពេទ្យពីសន្មតថាបរោះជួបការលំបាកមានកូនលុ
ហើយមានតួនាទីក្នុងការផលិតនៅអុកម៉ូនម្យ៉ាងដែលគេហៅថាអុកម៉ូនតេស្តូស្តេរ៉ូនមួយផ្នែកធំនៃអុកម៉ូនតេស្តូស្តេរ៉ូននៅក្នុងខ្លួនមនុស្សហ្នឹងគឺធ្វើឡើងផលិតឡើងនៅក្នុងបងស្វាហើយអុកម៉ូនតេស្តូស្តេរ៉ូននឹងគឺសំខាន់ក្នុងការរីកលូតលាស់របស់បុរសក្នុងការរីកលូតលាស់លើប្រដាប់បន្តពូជរបស់បុរសនិងរីកលូតលាស់ទៅលើកោសិកាដទៃទៀតការរីកធំធាត់របស់បុរសនិងមុខងារមួយទៀតដែលសំខាន់ដែរនៅក្នុងមុខងាររបស
ដែលជាហេតុបណ្ដាលឲ្យមិនមានបំពង់មីជីវិតឈ្មោលទីកំណើតការវះកាច់អន្តរជាតិ ឬថងទឹកនោមដោយបណ្ដាលឲ្យពងស្វះពិបាកក្នុងការផលិតមីជីវិតឈ្មោលក៏ជាហេតុផលបណ្ដាលឲ្យបរោះប្រឈមមុខនឹងការលំបាកមានកូនដែរការឡើងពងសរសៃវ៉ៃនៃពងស្វះនិងភាពមិនប្រក្រតីនៃចំនួនរូបរាងរបស់មីជីវិតឈ្មោលក៏ជាហេតុផលបណ្ដាលឲ្យបរោះលំបាកមានកូនដែរ ការកង្វះនៃអុកម៉ូនដែលភ្ញួយទៅលើពងស្វះកង្វះអុកម៉ូនភ្ញួយលើពងស្វះធ្វើឲ្យការផលិតនោះគឺមានការរអាក់រអួលឬក៏មិនផលិតតែម្ដងទី2បើសិនជាអុកម៉ូនគ្រប់គ្រាន់ហើយប៉ុន្តែពងស្វះមានបញ្ហាអ្វីមួយដែលមិនអាចផលិតបាននេះក៏ជាដំណើរធ្វើឲ្យអាក់ខានដល់ការផលិតនៃមីជីវិតឈ្មោលដែរហើយបើសិនជាមីជីវិតឈ្មោលផលិតនៅក្នុងពងស្វះបានពេញរូបរាងលក្ខណៈហើយប៉ុន្តែមានបញ្ហាមួយចំនួនទៀតគឺដូចជាការធ្វើដំណើររបស
ការលំបាកមានកូនគឺជាជំងឺមួយប្រភេទដែលទាមទារឲ្យលោកអ្នកត្រូវពិនិត្យព្យាបាលដើម្បីអាចដោះស្រាយបញ្ហានេះបានក្នុងករណីនេះគឺទាមទារឲ្យស្ត្រីនិងបុរសដែលលំបាកមានកូនត្រូវតែសហការជាមួយនឹងគ្រូពេទ្យដែលមានឯកទេសរោគស្ត្រីនិងសម្ភពនិងការលំបាកមានកូនដើម្បីធ្វើរោគវិនិច្ឆ័យឲ្យបានច្បាស់លាស់មុនពេលសម្រេចចិត្តព្យាបាល ប្រការមួយទៀតដែលអាចជួយសម្រួលដល់លោកអ្នកដែលប្រឈមមុខនឹងការលំបាកមានកូនដែរនោះគឺលោកអ្នកអាចហាត់ប្រាណឲ្យបានទៀងទាត់ប៉ុន្តែមិនត្រូវហាត់ប្រាណជ្រុលនោះទេការថែរក្សាសុខភាពផ្លូវចិត្តឲ្យបានល្អប្រសើរក្នុងន័យនេះមានន័យថាលោកអ្នកអាចជៀសវាងការគិតច្រើនដែលបណ្ដាលឲ្យមានបញ្ហាផ្លូវចិត្តនិងវិវត្តទៅជាជំងឺផ្លូវចិត្តបញ្ហាផ្លូវចិត្តរបស់គាត់ធ្វើឲ្យគាត់តបប្រមល់ទៅជាមនុស្សស្ត្រេសទៅជាតបប
ចំពោះស្ត្រីវិញត្រូវទៅពិនិត្យសុខភាពឲ្យបានទៀងទាត់នៅពេលលោកអ្នកប្រឈមមុខនឹងការមករដូវមិនទៀងសូមអញ្ជើញលោកអ្នកនាងទៅពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យដែលមានឯកទេសត្រឹមត្រូវ ដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង